រឹតតែប្រអប់អាហាររឹតតែធាត់ជាងមុនតើមកពីមូលហេតុអីគឺដោយសារតែរាងកាយយើងវាឆ្លាតអ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាញ៉ាំអាហារតិចខ្លាំងពេកហើយយើងបានទទួលសារជាតិអាហារគ្រប់គ្រាន់វាធ្វើឲ្យរាងកាយយើងវាយល់ច្រឡំថាយើងកំពុងតែអប់អាហារអាចនឹងបាត់បង់ជីវិតបានអញ្ចឹងហើយរាងកាយយើងនឹងផ្លាស់ប្ដូរទៅតាមការញ៉ាំរបស់យើងធ្វើឲ្យការដុតថ្មពុលខ្លាញ់យើងចុះទាបឲ្យស្មើនឹងការញ៉ាំរបស់យើងហើយសំខាន់គឺវានឹងចាប់ផ្ដើមផ្ទុកជាតិខ្លាញ់ច្រើនជាងមុនដើម្បីទុកឲ្យយើងមានធម៌ពលនៅក្នុងការប្រើប្រាស់ជីវិតប្រចាំថ្ងៃអ្នកដែលគាត់ប្រអប់អាហារក្នុងរយៈពេលយូរនឹងធ្វើឲ្យយើងផលិតអរម៉ូនមួយដែលជាអរម៉ូនធ្វើឲ្យយើងឃ្លានខ្លាំងអ្នកនរគ្នាចង់ញ៉ាំតែរបស់ផ្អែមឯងអានេះជាមូលហេតុមួយដែលធ្វើឲ្យដល់ថ្ងៃមួយដែលយើងទប់លេងជាប់គឺយើងនឹងត្រឡប់មកញ៉ាំច្រើនលើសដើមហើយជាធម្មតានៅពេលដែលអ្នកនរគ្នាញ៉ាំសារជាតិអាហារគ្រប់គ្រាន់ជាប់គ្នារយៈពេលយូរវាធ្វើឲ្យយើងបាត់បង់សាច់ដុំការដុតធម្មពលខ្លាញ់យើងហ្នឹងគឺវារត់ទៅចុះទាបទៅតាមនឹងដែរហើយនៅពេលដែលយើងត្រឡប់មកញ៉ាំដូចដើមវិញគឺនឹងធ្វើឲ្យអ្នកទាំងអស់គ្នាឡើងគីឡូទ្វេគុណអញ្ចឹងហើយជាមូលហេតុមួយអ្នកដែលគាត់ស្រកគីឡូហើយឡើងមកវិញអ្នកខ្លះមិនហឹមឡើងស្មើដើមគឺឡើងលើសដើមហើយពិបាកនៅក្នុងការសម្រកទៀតដែរហើយបើសិនជាអ្នកទាំងអស់គ្នាចង់ស្រកគីឡូបែបយូរអង្វែងកុំប្រអប់អាហារសោះសំខាន់គឺសារជាតិអាហារដែលយើងបានទទួលផងដែរកាបូហីដ្រាតខ្លាញ់ល្អប្រូតេអ៊ីនហើយនិងជាតិកាក់អាស័យ fiber ផ្សេងញ៉ាំអាហារឲ្យវាមានគុណភាពហើយបរិមាណដែលវាសមល្មមដែលរាងកាយយើងត្រូវការទើបធ្វើឲ្យយើងអាចស្រកបានប៉ុន្តែយើងស្រកបែបមានសុខភាពល្អផងដែរបើសិនជាអ្នកនរគ្នាគិតថាវីដេអូនេះមានប្រយោជន៍កុំភ្លេចជួយចុច like ចុច share ឲ្យខ្ញុំមួយផងហើយយើងជួបគ្នានៅវីដេអូក្រោយ